ឹងនៅគ្រប់ផែនការចុះចុះអញ្ចឹងចាំបាច់យកថាវិការប្រជាជនទៅអីដើម្បីឲ្យប្រជាជនបានផ្សារភ្ជាប់តែម្ដងជាមួយនឹងការចូលរួមពួកខ្ញុំពេលដែលឮពេលដែលខ្ញុំប្រកាសថ្ងៃ22ហើយមុននោះហើយពេលដែលខ្ញុំទៅព្រំដែនមុនថ្ងៃ15មុនថ្ងៃ22ខ្ញុំទៅមើលកំពុងវិស្វកម្មធ្វើផ្លូវមួយឯដំខ្វាន់សៀមពួកខ្ញុំកាលពីនៅកងទ័ពជើងគោកខ្ញុំចង់មើលជាចាខ្ញុំទៅមើលមកការជួសជុលផ្លូវហើយជីវភាពប្រជាជននៅក្នុងកន្លែងចិត្តនៅស្នួលជាប់នៅកែវសីមាឃើញធ្វើហើយខ្ញុំប្រហោះមានបងប្អូនច្រើនចូលមកថាំងបើមានសម្ដេចបបកាតពូលនីតិនេះខ្ញុំចូលរួមខ្ញុំចង់ចូលរួមជួយយ៉ាងពេកតែច្រើនលទ្ធភាពរបស់ខ្ញុំដើម្បីជាកូនខ្មែរម្នាក់ដែលព្រួយបារម្ភពីរឿងទឹកដីខ្ញុំក៏អាចចូលរួមថាខ្ញុំបានចូលរួមដែរតាមរយៈថាវិការ100រៀលរបស់ខ្ញុំក៏ខ្ញុំបានភ្ជាប់ដែរហើយនេះគឺជាទឹកចិត្តធំបំផុតហើយនេះខ្ញុំសូមអរគុណណាស់មកដល់ម៉ោងនេះយើងមានប្រជាពលរដ្ឋចូលរួមជិត40ពលនាក់ហើយក្នុងមួយថ្ងៃមួយថ្ងៃយើងមិនទាន់បិទទេមកសោះមិញជាង 15,000 នាក់ទៀតក្នុងមួយថ្ងៃមួយថ្ងៃយើងមានចន្លោះពី 13,000 ទៅ 17,000 នាក់ដែលបន្តចូលជាបន្តបន្ទាប់ហើយយើងនៅបើកខ្ញុំសូមអរគុណណាស់ហើយខ្ញុំឲ្យក្រុមការងារធ្វើម៉េចជួយធ្វើលិខិតថ្លែងអំណរគុណជូនគ្រប់គ្នាទាំងអស់គ្រាន់តែថា340,000នាក់រៀងគ្នារៀងយឺតតិចដាក់ពេលខ្លះឡើងគាំង error Facebook តែយើងនឹងបញ្ជូនបន្ថែមទៀតរឿងទឹកចិត្តធំណាស់ហើយរឿងនៃការភ្ជាប់សមានចិត្តជាមួយនឹងការការពារទឹកដីតាមរយៈមិនត្រឹមតែបញ្ចេញកង្វល់ប៉ុន្តែធ្វើសកម្មភាពជាក់ស្ដែងដើម្បីចូលរួមកសាងនេះគឺជាអ្វីដែលយើងជាស្មារតីរួមគ្នាមិនមែនចូលរួមគ្នាស្រឡាញ់ជាតិដើម្បីនាំគ្នាធ្វើម៉េចឲ្យសេដ្ឋកិច្ចខ្មែរដាំក្បាលចុះយកឈ្នះដៃរដ្ឋាភិបាលលំទេប៉ុន្តែរួមគ្នាដើម្បីការកសាងការពារប្រទេសជាតិយើងហើយនៅក្នុងលទ្ធភាពមួយតាមរយៈការចូលរួមគឺបង្ហាញសមានចិត្តបន្តថា100រៀលឬជាង1លានដុល្លារនោះទេតម្លៃស្មើគ្នាលទ្ធភាពក៏គ្នាប៉ុន្តែទឹកចិត្តនៃការស្រឡាញ់ជាតិគឺស្មើគ្នាហើយនេះហើយបានខ្ញុំសូមអរគុណណាស់ចំពោះប្រជាពលរដ្ឋទូទាំងប្រទេសដែលបានចូលរួមបែបនេះ